យោងតាមសេចក្តីប្រកាសពីសហព័ន្ធកីឡាស្គីក្ដារនិងស្គីកង់កម្ពុជាព្រមទាំងការបញ្ជាក់អះអាងដោយផ្ទាល់ពីលោកកុសលពិសីប្រធានសហព័ន្ធកីឡាស្គីក្ដារនិងស្គីកង់តាមរយៈសារអេឡិចត្រូនិកសហព័ន្ធនឹងត្រៀមរៀបចំការប្រកួតមិត្តភាពកីឡាស្គីហុកគីរវាងក្រុមជម្រើសជាតិហុងកុងក្រុមកីឡាករម៉ាកាវនិងក្រុមកម្ពុជានៅថ្ងៃទី10និងទី11ខែមករាឆ្នាំ2020ខាងមុខនេះនៅទីលានស្គីសាលាអន្តរជាតិកាណាដា CIS នៅកោះពេជ្រលោកកុសលពិសីបានឲ្យដឹងដែរថាការប្រកួតលើកនេះក៏ជាការបង្ហាញប្រភេទកីឡាស្គីហុកគីឬអ៊ីនឡាញហុកគីដែលការលេងដូចគ្នានឹងកីឡាហុកគីដូចនេះដែរគឺប្រកួតគ្នាជាក្រុមគ្រាន់តែបន្ថែមពាក់ស្បែកជើងស្គីកង់ក្រោយពីព្រឹត្តិការណ៍ប្រកួតបង្ហាញពីកីឡាស្គីហុកគីរួចសហព័ន្ធសង្ឃឹមថានឹងអាចបង្កើនបានជាក្រុមជម្រើសជាតិហើយធ្វើការហ្វឹកហាត់បំពេញដើម្បីពង្រឹងសមត្ថភាពអាចឈានឆ្ពោះទៅប្រកួតលក្ខណៈអន្តរជាតិបានជាងនោះប្រសិនបើកីឡាករកម្ពុជាក្នុងវិញ្ញាសាស្គីកង់ហុកគីមានសិទ្ធផលល្អនោះលោកជឿជាក់ថានៅឆ្នាំ2023វិញ្ញាសាមួយនេះអាចនឹងត្រូវបានដាក់ចូលក្នុងការប្រកួតម្យ៉ាងវិញទៀតប្រសិនបើក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2023ប្រទេស10ទៀតមិនមានការអភិវឌ្ឍខ្លាំងលើកីឡានេះទេនោះគឺឱកាសមាសសម្រាប់កម្ពុជាក្នុងការដណ្ដើមមេដាយក្នុងនាមជាប្រធានសហព័ន្ធលោកកសបពិសីក៏បានលើកទឹកចិត្តដល់វិស័យឯកជននានាក្នុងការចូលរួមកសាងនិងអភិវឌ្ឍកីឡាស្គីក្ដារនិងស្គីកង់កម្ពុជាតាមរយៈការចូលរួមកសាងទីលានហ្វឹកហាត់ស្តង់ដាដើម្បីជំរុញឲ្យកីឡាករកីឡាករនីកម្ពុជាមានសមត្ថភាពខ្ពស់អាចដណ្ដើមបានជាមេដាយនិងជ័យលាភីជូនប្រទេសជាតិសូមរំលឹកឡើងវិញថាកាលពីពេលថ្មីៗនេះសហព័ន្ធកីឡាស្គីក្ដារនិងស្គីកង់កម្ពុជាក្នុងឱកាសនៃបើកសម្ពោធក្លឹបថ្មីក្លឹបសហព័ន្ធកីឡាស្គីក្ដារនិងស្គីកង់កម្ពុជាជាមួយនឹងក្លឹប Roller កងោកទេប៉ៃលិននៅខេត្តប៉ៃលិនបានដាក់ចេញនូវផែនការសកម្មភាពយុទ្ធសាស្ត្រចំនួន4គឺទី1វគ្គបណ្ដុះបណ្ដាលកីឡាករថ្នាក់និងគ្រូបង្វឹកមូលដ្ឋានទី2លទ្ធភាពសាងសង់ Ocean Skate ខេត្តសម្រាប់ហ្វឹកហាត់នៅទីលានកីឡាឋានខេត្តទី3រៀបចំព្រឹត្តិការណ៍ម៉ារ៉ាតុងកីឡាស្គេតកម្ពុជាលើកទី2ចម្ងាយ42គីឡូម៉ែត្រដោយមានកីឡាករកម្ពុជានិងកីឡាករថៃចូលរួមនាខែតុលាឆ្នាំ2020ក្នុងខេត្តប៉ៃលិនទី4ត្រៀមខ្លួនដណ្ដើមមេដាយកីឡាស៊ីហ្គេម2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ